bà xong chỉ số con của tộc thế bà được cái đây sẽ là bỏ bè chỉ mới chả trong nó ngàyนี้จึงต่อเมรินที่ไหนbà trongคนพงศธรที่ผมไปส่งยังbà tới tầm qua tí 38ជាមួយគ្នាណាmàเมรินที่3จะbịច្បាប់อยู่ตอนណាបាទអញ្ចឹងមុនពេលដែលយើងចូលមេរៀនរបស់យើងលោកគ្រូចង់ឲ្យយើងបានមើលក្នុងវីដេអូនេះខ្លីសិនណាបាទដែលតកតងទៅនឹងច្បាប់ទី1ទី2ហើយនឹងច្បាប់ទី3របស់លោកបេដានៃវិទ្យាសាស្ត្រឈ្មោះថា Isaac Newton ហ្នឹងណាបាទដូច្នេះហើយសូមមើលវីដេអូដែលយកចិត្តទុកដាក់ There are a lot of things happening in the world. Objects move, fall, and rest all around us. You may think you understand why things move or don't move. But did you know that the forces acting on these objects can be measured and their motion predicted? Renowned English scientist Sir Isaac Newton wanted to understand the world better. He thought he could describe the movements of the universe through mathematical observation. In 1687, he published these observations in a book, which outlined his understanding of the laws of motion. These 3 laws of motion are still in use today and can help us understand the relationship between a body and the forces acting on it. Newton's first law of motion is often stated as, an object in motion will stay in motion, and an object at rest will stay at rest, unless acted upon by an outside force. This law is also called the law of inertia, since inertia is the tendency of an object to keep. បាទច្បាប់ទី1របស់ Isaac Newton ហ្នឹងគឺមានន័យថាយ៉ាងម៉េចបាទយើងមើលមកនេះតិច Inertia is the tendency of an object to keep doing what it's doing. This law is also called object at rest. ច្បាប់ទី1របស់ Isaac Newton គាត់ថាម៉េចបើអង្គធាតុមួយវានៅនឹងថ្កល់មានន័យថាវានៅនឹងថ្កល់ដដែលបើអត់មានកម្លាំងណាទៅប៉ះពាល់វាទេមានថាវានៅនឹងថ្កល់វានឹងនៅដដែលតោះណាបើវាមានចលនានឹងគឺជាប្រភេទចលនាត្រង់ស្មើបាទ Will stay at rest unless acted upon by an outside force. This law is also called the law of inertia, since inertia is the tendency of an object to keep doing what it's doing. You have experienced Newton's first law if you have ever used a swing on a playground. មានន័យថាម៉េចមានន័យថាក្មេងនេះម៉ាស់របស់គាត់ទូចជាងម៉ាស់របស់គាត់ម៉ាស់របស់គាត់គឺម៉ាស់គាត់ធំបើថ្លឹងទៅឃើញប្រហែលជា50ឬ40គីឡូក្រាមហើយកូនរបស់គាត់ប្រហែលជា10ទៅ15គីឡូក្រាមអញ្ចឹងមានន័យថាការយល់តោងនេះគឺមានលក្ខណៈខុសគ្នាដែរតោះណាម៉ាស់កាន់តែធំការយល់តោងកាន់តែខ្លាំងឡើងឥឡូវយើងមើលណាបាទ In order to start swinging, you have to use a lot of force, but once you get going, it can be hard to stop. Here on Earth, there are some forces working on objects all the time. When you throw a ball upward, it doesn't keep going up forever because the force of gravity pulls it downward. Once it hits the ground, friction, or resistance caused by surfaces rubbing together, will eventually bring it to a stop. Newton's second law says that force is the product of mass times acceleration. Mass is បាទអញ្ចឹងច្បាប់ទី2របស់ Isaac Newton មានថាកម្លាំងវាស្មើនឹង mass គុណឲ្យសន្ទុះតោះណា mass គុណឲ្យសន្ទុះនឹងគឺជាច្បាប់ទី2របស់ the amount of matter or stuff in an object. To make something accelerate or speed up, you have to apply a force. The amount of force it takes to move an object changes depending on how massive it is. Think about it. You would need more force to move a bowling ball than to move a beach ball of the same size. The greater the mass of the object, the more force it will take to accelerate the object, and applying more force will make the object move faster.
Newton's third law of motion says that for every action, there is an equal and opposite reaction. If you exert a force on an object, it exerts... ច្បាប់ទី3របស់ Isaac Newton គឺចង់សំដៅលើគេទម្ងន់របស់អង្គធាតុហើយមួយទៀតគឺកម្លាំងប្រតិកម្មណាទម្ងន់សកត់ទៅក្រោមកម្លាំងប្រតិកម្មគឺមានហៅវាទប់ទល់នឹងអង្គធាតុគ្រប់អង្គធាតុទាំងអស់ណាឧទាហរណ៍លោកគ្រូមានសភៅនេះអញ្ចឹងលោកគ្រូដាក់តេឡេនៅពីលើទៅអញ្ចឹងតេឡេនេះគឺវាមានម៉ាស់អញ្ចឹងយកវាគុណនឹង10ម៉ាស់សន្ទុះទំនាញហ្នឹងបាទយកវាឲ្យគុណ10ទៅអញ្ចឹងវាប្រហែលថា 0.5 ម៉ាស់គុណឲ្យ10វាប្រហែលជា5ញូតុនអញ្ចឹងកម្លាំងប្រតិកម្មទប់ទល់របស់វានេះប្រឆាំងវាមកលើវិញគឺក៏ប្រហែលជា10ញូតុនដូចគ្នាដែរណាបាទតទៅទៀត There's an equal force back on you. For example, a ball hitting the ground exerts force downward. The floor exerts an equal force upward. This is the principle that allows rockets to launch or jellyfish to swim. By exerting a force downward, an equal and opposite force pushes upward, and the object accelerates. We can also see the third law in action when birds fly. Their wings press down against the air. The air pushes up against their wings, allowing them to move upwards. Another good example of this law is skateboarding. The skater pushes backwards against the ground with their foot. The ground pushes forward with equal force. Since the wheels of the skateboard reduce the friction between the person and the ground, they are able to move forward for some time before forces slow them down again. Although these three laws were written down more than 300 years ago, they are still important now for understanding the way things move and represent the foundation of clear. បាទអញ្ចឹងអរគុណច្រើនណាស់បាទដែលយើងបានមើលបាទដែលតាក់ទងទៅនឹងមេរៀនទី3ដែលច្បាប់របស់ Isaac Newton ណាបាទច្បាប់របស់ Newton អញ្ចឹងយើងមើលមកឡើងមេរៀនរបស់យើងម្ដងណាសង្ខេបខ្លីៗអញ្ចឹងច្បាប់ទីមេរៀនទី3និយាយពីច្បាប់ Newton អញ្ចឹងច្បាប់ទី1របស់លោក Newton បាននិយាយថាកាលណាអង្គធាតុមួយណាបាទនេះមើលក្នុងសភៅនេះណាបាទកាលណាអង្គធាតុមួយមិនរងកម្លាំងណាមួយទេឬរងកម្លាំងផ្គួបឬផលបូកកម្លាំងទាំងអស់ដែលមានអំពើលើវានេះគឺត្រូវស្មើនឹង0តើណានោះបើវានៅនឹងថ្កល់ស្រាប់វានឹងនៅថ្កល់ដដែលបើវាកំពុងតែមានចលនានោះជាចលនាត្រង់ស្មើលោកគ្រូដាក់វត្ថុមួយនៅលើបាតដៃរបស់លោកគ្រូបើវត្ថុនេះអត់រងកម្លាំងពីខាងក្រៅទេវានឹងនៅតែនៅលើដៃលោកគ្រូរហូតតើណាបាទប៉ុន្តែប្រសិនជាលោកគ្រូរុញកង់មួយរុញវាទៅមុខអញ្ចឹងកង់នឹងទៅមុខរហូតមាននឹងគឺមានន័យថាបើវាជាចលនាបើច្បាប់ទី1មានន័យថាវាជាប្រភេទចលនាត្រង់ស្មើមានន័យថាវាអត់ប្រែប្រួលទេតើណាប៉ុន្តែកង់វានឹងឈប់អញ្ចឹងបើវាឈប់វានឹងចូលមិនមែនច្បាប់ទី1របស់លោក Newton ទេមានថាចលនាត្រង់ស្មើសន្ទុះវាស្មើនឹង0វាទៅរហូតតែវាទៅរហូតតើណាបាទអញ្ចឹងច្បាប់ទី1 Newton សង្ខេបឲ្យខ្លីបើវត្ថុមួយនៅនឹងថ្កល់ដដែលបើវាមានចលនាជាចលនាត្រង់ស្មើអូខេកាយយោបាទលេខ2ច្បាប់ទី2របស់លោក Newton សំទុះនៃអង្គធាតុមួយណាបាទនេះមើលសំទុះនៃអង្គធាតុមួយសមាសមាត្រនឹងកម្លាំងដែលមានអំពើលើអង្គធាតុហើយច្រាស់សមាសមាត្រទៅនឹងម៉ាស់របស់វាគឺមានន័យថាម៉េចនេះបាទមើលរូបមន្តឡើងនេះណាបាទអញ្ចឹងសំទុះវាស្មើនឹងកម្លាំងចែកឲ្យម៉ាស់តើណាពេលដែលយើងទាញរកកម្លាំង F មិនស្មើនឹង M គុណឲ្យ A បាទ F force គឺជាកម្លាំងຂະຫນາດរបស់វាគឺគិតជា Newton M គឺជាម៉ាស់ຂະຫນາດរបស់វាគឺគីឡូក្រាមអូខេបាទហើយ A គឺជាសំទុះຂະຫນາດរបស់វាគិតជាម៉ែត្រក្នុង1វិនាទីការ៉េអញ្ចឹងច្បាប់ទី2របស់លោក Newton គឺ F ស្មើនឹង M គុណឲ្យ A អូខេបាទ
ឥឡូវយើងមើលច្បាប់ទី3ច្បាប់ទី3របស់លោកញូតុនកម្លាំងនៃអំពើទៅវិញទៅមករវាងអង្គធាតុ2គឺជាកម្លាំងដែលមានអង្គតង់ស៊ីតេស្មើគ្នាបាទប្រយ័ត្នឡើយនេះនឹងមានទិសដៅផ្ទុយគ្នាអញ្ចឹងមិញបងប្អូនបានមើលវីដេអូហើយតោះណាបាទបងប្អូនបានមើលវីដេអូដែលតាក់ទងទៅនឹងច្បាប់ទី3កម្លាំងប្រតិកម្មទម្ងន់ទាញវត្ថុឲ្យធ្លាក់ចុះក្រោមកម្លាំងប្រតិកម្មគឺវាធ្វើប្រឆាំងជាមួយទម្ងន់តែកម្លាំងទាំងពីរហ្នឹងគឺវាទប់ទល់គ្នាឬហៅថាស្មើនឹងគ្នាតោះណាបាទឥឡូវមើលតទៀតមានទិសដៅផ្ទុយគ្នាកម្លាំងឈោមចំគ្នាមាននេះយ៉ាងម៉េចបាទនេះទម្ងន់ទៅក្រោមកម្លាំងប្រតិកម្មមកលើតោះណាបាទកម្លាំងប្រតិកម្មមកលើអញ្ចឹងតោះណាបាទប្រតិកម្មទៅលើទម្ងន់ចុះទៅក្រោមបាទកម្លាំងទាំងពីរមានចំណុចផ្សេងគ្នាកម្លាំងមួយហៅថាកម្លាំងអំពើហើយកម្លាំងមួយទៀតហៅថាកម្លាំងប្រតិកម្មគ្រប់វត្ថុទាំងអស់ដែលនៅលើអង្គធាតុណាមួយនៅត្រង់ចំណុចណាមួយគឺតែងតែមានទម្ងន់ហើយក៏តែងតែមានកម្លាំងប្រតិកម្មដែរបាទដូច្នេះហើយអរគុណច្រើនណាស់សម្រាប់មើលវីដេអូនេះហើយសូមព្យាយាមហើយកត់ចំណាំចំណុចសំខាន់ៗនៅក្នុងមេរៀននេះផងដែរបាទដូច្នេះអរគុណច្រើនណាស់បាយបាយ